Translate Khmer 1. The Kiwi live only in New Zealand សត្វគីវីរស់នៅក្នុងប្រទេស New Zealand. It is a very strong bird because it cannot fly. វាគឺជាប្រភេទសត្វស្លាបចម្លែកពីព្រោះវាមិនអាចហោះហើរបាន The kiwi is the same size as a chicken. សត្វគីវីមានទំហំដូចជាសត្វមាន់ It has no wing or tail. វាមិនមានស្លាបនិងកន្ទុយទេ It does not have any feather like other birds. វាមិនមានរោមដូចសត្វស្លាបដទៃទេ It has hair on its body. Its foot has 4 too. វាមានសក់នៅលើខ្លួនរបស់វាជើងនីមួយមានម្រាមជើង 4 Its beak mouth break mouth is very long. ចំពោះឬមាត់របស់វាវែងខ្លាំងណាស់ A kiwi lie a lot of tree around it. សត្វគីវីចូលចិត្តដើមឈើច្រើននៅជុំវិញខ្លួនវា It sleeps during the day because the sunlight hurt its eye. វាដេកនៅក្នុងកំឡុងពេលថ្ងៃពីព្រោះពន្លឺព្រះអាទិត្យធ្វើឲ្យភ្នែករបស់វាឈឺ It can smell things with its nose. វាអាចដឹងភ្លាមជាមួយនឹងច្រមុះរបស់វា It is the only bird in the world that can smell things. វាជាសត្វស្លាបមួយប្រភេទនៅលើពិភពលោកអាចនឹងដឹងក្លិនបានភ្លាម The kiwi is very big. ប៉ងរបស់សត្វគីវីវាពិតជាធំ There are only a few kiwi in New Zealand now. People never see them. សត្វគីវីមិនមានសត្វគីវីមានតែ2-3ប៉ុណ្ណោះនៅក្នុងប្រទេស New Zealand ឥឡូវនេះប្រជាជនមិនដែលឃើញពួកវាទេ The government say that people cannot kill kiwi. រដ្ឋភិបាលបាននិយាយប្រាប់ប្រជាជនថាមិនអាចសម្លាប់សត្វគីវីបានឡើយ New Zealand want their kiwi to live. ថ្មីនេះក្នុងប្រទេស New Zealand ចង់ឲ្យពួកសត្វគីវីមានជីវិត There is a picture of a kiwi on New Zealand money. មានរូបភាពសត្វគីវីដាក់ក្នុងលុយរបស់ប្រទេស New Zealand. People from New Zealand sometimes call lake kiwi. ប្រជាជនដែលមកពីប្រទេស New Zealand ពេលខ្លះហៅថា kiwi